សូមជួយចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀត អត្ថន័យនៃពាក្យត្រត់ពាក្យថាត្រត់គឺជាពាក្យដើមមកពីភាសាសំស្ក្រឹតប្រែថាផ្ដាច់ឬកាត់ផ្ដាច់គឺសំដៅដល់ការផ្ដាច់ឆ្នាំឬការកាត់ផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីហើយក៏នៅមានជាប់នាមព្រះរាជពិធីមួយហៅថាត្រស្សសង្ក្រាន្តរហូតមកដល់សប្តាហ៍ថ្ងៃនេះប្រវត្តិរបាំត្រុដយោងតាមព័ត៌មានខ្លះបានបញ្ជាក់ថារបាំត្រុដបានសេសសល់នៅជាមួយមនុស្សជនដើមគឺពួកដែលរស់នៅលើទឹកដីសវណ្ណភូមិចាស់តាំងពីដែនដីនេះពុំទាន់ទទួលអរិយធម៌ពីប្រទេសឥណ្ឌានៅឡើយគឺត្រកូលមនុស្សមួយពួកនៅក្នុងប្រទេសយើងដែលអ្នកស្រុកហៅថាសំរ៉ែដែលសប្តាហ៍ថ្ងៃច្រើនរស់នៅក្នុងភូមិភាគខាងជើងបឹងទន្លេសាបនេះឯងកាលពីជំនាន់បុរាណវងរបាំត្រុដរបស់ជនជាតិសម្រាយនេះបាននាំគ្នាទៅលេងថ្វាយព្រះរាជានៅរៀងរាល់ពេលបុណ្យចូលឆ្នាំដើម្បីថ្វាយព្រះពរសុស្ដីសិរីមង្គលហេតុនេះហើយបានជាមានទម្លាប់លេងតែនៅពេលចូលឆ្នាំរហូតមកដល់សប្តាហ៍ថ្ងៃហើយមានតែនៅក្នុងខេត្តសៀមរាបដែលនៅជិតរាជធានីចាស់តែប៉ុណ្ណោះជំនឿប្រជាជនខ្មែរចំពោះរបាំត្រុដជាទូទៅគេសម្ដែងរបាំត្រុដនេះពាសពេញភូមិតែម្ដងប្រសិនបើជាមានសត្វព្រៃរត់ចូលភូមិស្រុករបស់គេព្រោះគេមានជំនឿថាពេលណាមានសត្វព្រៃដូចជាឆ្លូសប្រើសរមាំងជាដើមរត់ចូលភូមិក្នុងករណីណាក៏ដោយពួកគេនឹងចាត់ទុកថានោះគឺជាអភូតហេតុអាក្រក់ឬចង្រៃហើយត្រូវអញ្ជើញក្រុមរបាំត្រុដមកលេងដើម្បីបណ្ដេញភាពចង្រៃនោះចេញប៉ុន្តែប្រសិនបើគេចាប់បានពពួកសត្វព្រៃនោះវិញគឺគេយកវាទៅលាបប្រេងម្សៅហើយធ្វើពិធីលែងឲ្យមានសេរីភាពវិញដោយបួងសួងសុំសេចក្តីសុខសប្បាយចំណែកប្រជាប្រដ្ឋក្នុងភូមិស្រុកគេមានជំនឿថាសត្វព្រៃទាំងនោះបានមករំដោះគ្រោះមហន្តរាយដល់ពួកគេអ្នកសម្ដែងរបាំត្រុដសិល្បករសិល្បករនីដែលសម្ដែងក្នុងរបាំត្រុដនេះគឺមានតួអង្គសត្វព្រឹសដែលមានមនុស្សពាក់ក្បាលព្រឹសហើយធ្វើកាយវិការរត់ឆ្លែឆ្លាក្នុងវងរបាំគេចចេញពីព្រានព្រៃម្នាក់ដែលមានកាន់ស្នាស្ពាយបំពង់ព្រួញដើរតម្រង់និងតាមរកព្រឹសដែលជាសត្វតំណាងឲ្យគ្រោះចង្រៃដែលគេត្រូវបានសម្លាប់និងផ្ដាច់គ្រោះចេញឲ្យបានការធ្វើបែបនោះគឺមានន័យថាគេបានបណ្ដេញគ្រោះឧបទ្រពចង្រៃបានហើយក្រៅពីតួសត្វព្រឹសនិងតួព្រិនព្រៃក៏មានតួយក្ស2នាក់តួស្រីព្រាយក្រចកវែង2នាក់តួសត្វកងោក2នាក់ដែលស្លៀកពាក់តាមប្រពៃណីខ្មែរធម្មតានិងមានកាន់កន្ទុយកងោក2ជានិមិត្តសញ្ញាផងដែរនៅពេលដែលពួកគេសម្ដែងនៅមុខផ្ទះអ្នកណាម្នាក់នោះតួអង្គទាំង6នាក់ត្រូវសម្ដែងនៅក្បាច់របាំត្រុដនិងបង្ហាញពីគោលបំណងជួយដេញស្ទាក់ព្រឹសឲ្យចូលក្នុងកន្លងព្រានដើម្បីជួយព្រៀនឲ្យដេញបាញ់ប្រើសបានសម្រេចក្រៅពីនោះក៏នៅមានតួអង្គអ្នកកាន់កញ្ឆែចាប់ពី2ទៅ6នាក់ជាអ្នកគោះបុកជាចង្វាក់លំអវងរបាំនិងតំណាងឲ្យព្រៃប្រឹក្សាអរិយអ្នកតាទេវតាដែលជួយជ្រោមជ្រែងជួយពលគប់ស្ទាក់ប្រើសឲ្យព្រៀនព្រៃបាញ់ដូចគ្នាទន្ទឹមនឹងនោះរបាំត្រុដក៏មានក្រុមតន្ត្រីករអ្នកកាន់ស្គរត្រសោត្រអ៊ូប៉ៃនិងអ្នកច្រៀងមួយចំនួនទៀតចំណែកអាចារ្យដែលស្លៀកពាក់សបាំងឆ័ត្រម្នាក់ក៏មានភារកិច្ចដើរតាមវងរបាំនិងត្រួតពិនិត្យមើលបច្ច័យដែលរៀបអង្គាសបានដើម្បីឲ្យប្រកាសថាប្រាក់ដែលទទួលបានទាំងអស់នោះ
មិនត្រូវយកទៅចាយផ្ដេសផ្ដាសទេគឺយកទៅសម្រាប់ជាកសោក្នុងវត្តអារាមតែប៉ុណ្ណោះនៅពេលដែលសម្ដែងចប់ម្ដងក្រុមរបាំត្រូវច្រៀងជំរាបលាម្ចាស់ផ្ទះហើយម្ចាស់ផ្ទះក៏បានយកទឹកមកប្រោះព្រំជូនពរទៅដល់ក្រុមរបាំទាំងអស់នោះវិញដែរប៉ុន្តែបើយើងមិនបានធ្វើរបៀបនេះទេគឺជាប្រការខុសឆ្គងមួយដែរដែលគេមានជំនឿថាក្នុងឆ្នាំខាងមុខអ្នកនោះនឹងមិនទទួលបានសេរីសួស្តីឡើយចំពោះវត្តមានរបស់តួអង្គនៃរបាំត្រុដមានការបែងចែកនៅសភាវៈល្អនិងសភាវៈអាក្រក់និងបង្ហាញនៅលក្ខណៈពិសេសនៃរបាំត្រុដអត្តន័យនៃរបាំត្រុដរបាំត្រុដនេះគឺមានអត្តន័យថាជារបាំផ្ដល់នូវផលប្រយោជន៍សុភមង្គលដល់មនុស្សគ្រប់រូបនិងបណ្ដេញឧបទ្រពចង្រៃចេញពីផ្ទះពីភូមិស្រុករបស់បងប្អូនប្រជាពលរដ្ឋយើងផងដែរម្យ៉ាងវិញទៀតលក្ខណៈពិសេសបំផុតរបស់របាំត្រុដនេះគឺជំនឿលើបុព្វការីជនក្រោមរូបភាពសត្វព្រើសឬកងោកដែលឆ្លុះបញ្ចាំងនៅការឯកភាពផ្នែកជំនឿសាសនាប្រដាប់ប្រដានឹងគ្រឿងភ្លេងប្រើប្រាស់នៅក្នុងរបាំត្រុដតាមធម្មតាវងរបាំត្រុដមានក្រុមតូចក្រុមធំយោងទៅតាមការនិយមរបស់អ្នកស្រុកនិងនិយមតាមចំនួនមនុស្សដែលស្ម័គ្រចិត្តចូលលេងឯប្រដាប់ប្រដាទៀតសោតក៏និយមទៅតាមនោះដែរគ្រឿងភ្លេងចំពោះគ្រឿងភ្លេងរួមមានដូចជាកញ្ចាគឺគេធ្វើដងពីពេញពងប្រវែង2ម៉ែត្រមានបន្ទះរនាបតូចឆ្មាភ្ជាប់នៅចុងហើយខ្វែងគ្នាពុតងទន្ទាំមានសន្ធានដូចស្នែង4នៅចុងបន្ទះរនាបមានចងខ្សែខ្វែងពីចុងមួយទៅចុងមួយហើយត្រង់កណ្ដាលខ្សែខ្វែងនេះមានបណ្ដាយផ្លាកអង្គញ់ដែលចោះយកក្របចេញអស់ហើយដាក់ក្របគ្រួសឬកំទេចដែកទៅក្នុងនោះដើម្បីឲ្យលឺសូរកាលណាគេបុកដងវាទៅនឹងដីតាមចង្វាក់ស្គរចង្ក្រង់ដំបែចង្ក្រង់ដំបែគឺជាចង្ក្រង់ដែលគេចងបន្តោងនឹងខ្សែទៀមគូហើយចងភ្ជាប់ទៅនឹងដងឫស្សីដែរហើយកាលណាគេបុកទៅនឹងដីក៏មានសូរប្រើតាមចង្វាក់ចង្ក្រង់រូងចង្ក្រង់នេះចងភ្ជាប់ទៅនឹងចង្កេះមនុស្សតែម្ដងដោយចងគប់គ្នាជាចង្កោមចង្កោមស្គរស្គរអរិយគឺជាស្គរដែលធ្វើពីដីដុតពីស្បែកខ្លាន់ប៉ៃពកគឺមានតែមួយតែប៉ុណ្ណោះឯត្រអ៊ូឬត្រសោត្រូវមានទាំងពីរចំណែកសន្ទូចវិញគឺដងពីងពងវែងមានសន្ធានដូចសន្ទូចចងចង់ដូចជន្ទោរទាដែលមានព្យួរថងមួយនៅចង់សម្រាប់ទទួលវត្ថុជាទានគ្រឿងតែងចំពោះគ្រឿងតែងវិញរួមមានដូចជាមុខថ្លុកធ្វើពីឆ្អឹងឫស្សីពាសក្រដាសឬស្មាច់ឬក៏ខ្មុកមកតគេធ្វើពីក្រដាសលាបកាវនិងបិទឲ្យក្រាស់តម្រួតគ្នាទៅជារឹងគឺស្មាច់ឬខ្មុកហើយផាត់ពណ៌ស្នែងប្រើសគេយកផ្ដៅមកពាត់ធ្វើឆ្អឹងហើយយកក្រដាសបិទពីក្រៅឲ្យក្រាស់ពាត់ឲ្យមានរាងដូចស្នែងឬជួនកាលគេយកស្នែងប្រើសមែនតែនមកសកភ្ជាប់ទៅនឹងផ្ដៅពាក់ឲ្យជាប់នឹងក្បាលមនុស្សក៏មានស្នែងទន្សោងស្នែងទន្សោងគេធ្វើប្រហែលគ្នានឹងស្នែងប្រើសដែរគឺជួនកាលគេយកស្នែងមែនតែនមកធ្វើជួនកាលស្មាច់ក្រដាសឲ្យក្រាស់កន្ទុយកងោកគេយកកន្ទុយកងោកមែនតែនមកកាន់ហើយកាច់កាយឲ្យមានសន្ធាដូចសត្វកងោកមែនតែនក្រចកគេយកផ្ដៅប្រវែងសូនក្បៀង20ម៉ែត្រទៅបတ်ចង់ឲ្យស្រួចរោភ្លើងពុតឲ្យងោហើយយកអំបោះចងគល់ភ្ជាប់នឹងម្រាម4ឯមេដៃគឺមិនពាក់នោះទេ